េះនៅបខំខ្ញុំដល់ណាទៀតនេះខ្ញុំមានសង្ស័យណាទោះបីមានសង្ស័យក៏យាយឲ្យការដែរខ្ញុំធំទៀងនាលទេសម័យនេះឲ្យយាយនៅបខំរៀបការជាមួយអ្នកផ្សេងទៀតជប់មាត់យាយមិនបាច់ឲ្យចៅតវ៉ាច្រើនទេយាយបានណាត់ជាមួយគេហើយឆ្អែកត្រូវទៅជួបគេចៅជំរាបសួរយាយចៅសួរយាយទុកបានចៅជើងកូនអូយ៉ាទេញ៉ាំផលរៀបការមួយម្នាក់ហ្នឹងឯងនៅក្នុងចិត្តញោមមានតែគាត់ម្នាក់គាត់ញ៉ាំផលរៀបការមួយអប៉ែហ្នឹងឯងឈប់សិនឲ្យចាស់ចាស់គេនិយាយគ្នាសិនណាកុំអាលផ្កាយបោកក្មេងវាមិនព្រមហើយបាច់បខំយត់ទេខ្ញុំក៏សុំលាប្រទះដែរតតាមកចៅផ្ទះយើងវិញពីរអ្នកហ្នឹងត្រូវអ្ហ្មីពួកគ្នាហ្នឹងគូស្នេហ៍នេះចៅខ្ញុំនេះចៅខ្ញុំហើយត្រូវអ្ហ្មីគ្នាចៅគូស្នេហ៍ទេអូបើត្រូវគ្នាអញ្ចឹងហើយមិនបាច់កែសំដីហើយឈប់សិនអត់មានឲ្យសំដីទេទៅរៀបការហើយកាន់បានទៅសំដីណាត្រូវអញ្ចឹងខុសប្រពៃណីខ្មែរណាយាយឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើន